ប្រធានាធិបតីកូឡុំប៊ីមានប្រសាសន៍ថាការបោះឆ្នោតនៅកម្ពុជាបានដំណើរការតាមកំឡងលទ្ធិប្រជាធិបតេយ្យស្រីពហុបកប្រកបដោយជោគជ័យគួរឲ្យកត់សម្គាល់ មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃ គឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍ នៅថ្ងៃច័ន្ទទី6ខែមិថុនាឆ្នាំ2022នៅទីបញ្ជាការស៊ីម៉ាភ្នំពេញលោកហេងរតនាអគ្គនាយកស៊ីម៉ាបានទទួលបដិសណ្ឋានកិច្ចស្វាគមន៍ដំណើរទស្សនកិច្ចរបស់លោកអេនដ្រេសបាដ្រាណារ៉េងហ្គោអតីតប្រធានាធិបតីនៃសាធារណរដ្ឋកូឡុំប៊ីនិងបច្ចុប្បន្នជាប្រធានអង្គការអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិក្នុងដំណើរទស្សនកិច្ចរបស់លោកក្នុងអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្លៀតឱ
ប្រទេសកូឡុំប៊ីដែលកំពុងស្នាក់នៅហ្វឹកហ្វឺននៅកម្ពុជានិងដើម្បីសំដែងការអំណរគុណចំពោះរាជរដ្ឋាភិបាលដែលបានជួយផ្តល់បទពិសោធន៍នៃការដោះស្រាយវិបត្តិសំណល់ជាតិផ្ទុះពីសង្គ្រាមដែលប្រទេសនិងប្រជាជនកូឡុំប៊ីកំពុងប្រឈមមុខយ៉ាងធ្ងន់ធ្ងរក្នុងសង្គ្រាមស៊ីវិលជាង50ឆ្នាំលោកអតីតប្រធានាធិបតីក៏បានរំលឹកអំពីការពិភាក្សានិងសន្និសីទណាជាមួយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនផងដែរក្នុងការដោះស
តែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍